អ្នកនាងសូដានីតាប្រកាសលែងលះស្วามីជាសាធារណៈស្របពេលដែលកំពុងតែមានការចោទប្រកាន់ពីសម្ដីជាមួយនឹងលោកយ៉ែមសំអូនខណៈពេលដែលតារាសម្ដែងអ្នកនាងសូដានីតាបានជាកំហឹងដាក់លោកយ៉ែមសំអូនតាកតងទៅនឹងការងារមិនចេះសម្រម្ងឹងគ្នាក៏ទលីរឿងដ៏រសើបមួយទៀតតាកតងទៅនឹងជីវិតអាយកុមាររបស់អ្នកនាងនោះគឺរឿងលែងលះស្วามីតារាសម្ដែងរូបនេះបានលើកឡើងថា នៅថ្ងៃទី29ខែមីនាឆ្នាំ2022នេះខ្លួនអាចសម្រាប់រឿងធំដល់ទៅ2នោះគឺទី1រឿងលែងលះប្តីទី2ឈប់ធ្វើការជាមួយយ៉ាមសំអូនក្នុងក្រុមកាងារតារា Entertainment រហូតចូលមកដល់រឿងអ្នកនាងចនច័ន្ទលក្ខណាសម្របស្រួលមិនឲ្យឆ្លោះគ្នាតាមបណ្ដាញសង្គមក៏បញ្ចប់ទៅបន្តពីបានដឹងរឿងคลាស់ៗរវាងអ្នកនាងសូដានីតានិងលោកយ៉ាមសំអូន ស្រាប់តែអ្នកនាងចនច័ន្ទលក្ខណាក៏បានទ្រុស័ព្ទទៅអ្នកនាងសោដានេតាភ្លាមៗដែលបានបញ្យលណែនាំក្រុមរឿងរ៉ាវដែលបានកើតឡើងក្រោយបាននិយាយគ្នាចាប់សោដានេតាក៏បានបង្ខោះកាអកຸນដល់អ្នកនាងចនច័ន្ទលក្ខណាភ្លាមៗដោយនៅក្នុងនោះក៏បានបន្ថែមយ៉ាងច្បាស់ទៀតថា នាងនឹងទុកឲ្យពេលវេលាជាអ្នកកំណត់ទៅចោលព្រោះក៏ឡងមកក៏ជាពេលវេលានំឲ្យមនុស្សស្គាល់គ្នានិងស្រឡាញ់គ្នារាប់អានគ្នាធ្វើការជាមួយគ្នាតែបើពេលវេលាដើទៅមុខចិត្តមនុស្សដើថយក្រោយក៏มันអាចចាប់មកវិញបានដែរ បានត្រាំតាបប៉ុណ្ណោះសម្រាប់ថ្ងៃនេះតារាស្រីរៀងខ្ពស់ស្រឡះរូបនេះបានទម្លាយរឿងលែងលះជាមួយនឹងស្វាមីដោយคลายខ្លួនជាស្រីមេម៉ាយទៀតផងដល់អ្នកនាងបានបញ្ជាក់ឲ្យដឹងផងដែរថាសម្រាប់ថ្ងៃនេះខ្លួនបានសម្រេចចិត្តលើការងារពីរនៅក្នុងថ្ងៃតែមួយដោយតែបានរៀបរបពីខាងលើហើយព្រមិទ្ធជាទីមេត្រីដូច្នេះពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់អ្នកនាងសូដាណេតាឥឡូវនេះគឺគាត់ប្រកាស បាទដែលខ្លួនគាត់ជាសាធារណៈតែម្ដងគឺបាទរឿងដែលគាត់ធ្វើបានសម្រាប់នៅថ្ងៃទី29នេះរឿងទី1គឺការលែងលះជាមួយនឹងស្វាមីរបស់គាត់ដែលជាបរិសុទ្ធសង្ហាមេធធំហើយមានបាទកូនជាមួយគ្នាម្ញាក់បាទរឿងទី2គឺគាត់បញ្ឈប់ការងារបាទដែលថាចែកផ្លូវការងារជាមួយនឹងក្រុមរបស់លោកយ៉ាំសំអូនដែល ទទួលអាហ្វែប្រកុមតន្ត្រីឯផ្សេងផ្សេងបាទមានឈ្មោះថាតារា entertainment បាទអញ្ចឹងរឿងរ៉ាវទី2បាទជាមួយនឹងលោកចែមសំអូនទើបតែមានថ្មីថ្មីនេះស្រាប់តែមាននៅបញ្ហាគ្រួសាររបស់ធំមួយទៀតគឺការលែងលះបាទជាមួយនឹងស្វាមីហើយក៏ឡមកដូចជាម ንዳ លເຄີຍមានពតមីនឬក៏ការបង្ហោះរបស់អ្នកនាងសូដានីតាពាក់ព័ន្ធជាមួយនឹងការរស់នៅមិនចេះសំរងគ្នាឬក៏ការរកម្មរកុសអីទេ បាទស្អាប់ស្ងាត់ស្ងាត់គឺថាបងខោលេងលះតែម្ដងបណ្ដាខ្ញុំជឿថាមនុស្សស្រីគ្មានអ្នកណាសុកសុកបាទក៏និយាយរឿងគួសារលេខសាច់នៅក្នុងបណ្ដាញសង្គមដែរជារឿងពិតបាទហើយមនុស្សស្រីក៏មិនចង់មានឈ្មោះជាស្ត្រីថ្មីថ្មៃដែរបាទតម្រុំតែគាត់គិតមកដល់ពេលនេះក៏គាត់បាទខ្ញុំជឿថារឿងរាវដែលគាត់ឆ្លងកាត់មកក៏មិនដឹងថាវាយ៉ាងម៉េចយ៉ាងម៉េចឲ្យបាន à kêu ra lệt lởn nè pôu jeung ật ật mèn chi rúk quọt ơ na pandai mənŭs srei krup rúk ba kư mən chong spie ba ngia chi satrêi mây mây tê ba satrêi mây mây tê tae ba săn chi panhăa lôm lôm tê tuịch a năn kŏu jeung dŏh sraai rưkŏ yôk yul ạt khnie baan tă wên tă ma kŏu chi rưeng dal jeung kêu ra kan đai khnie បន្តទៅមុខទៀតបានហ្នឹងណាបាទបន្តទៅមុខទៀតបានអាហ្នឹងបើសាសន៍បើថាយើងខុសយើងត្រូវសំទោសព្រះយាអញ្ចឹងទៅបើព្រះយាខុសក៏សំទោសប្តីវិញទៅវិញទៅមកអញ្ចឹងណាបាទអរគុណណាស់បងប្អូនប្រិយមិត្តជាទីមេត្រីមានព័ត៌មានបន្ថែមទៀតយ៉ាងណាតើតតដំណឹងរឿងរ៉ាវទាំងនេះឬក៏ព័ត៌មានថ្មីថ្មីផ្សេងទៀតនៅក្នុងស្រុកនិងក្រៅស្រុកយើងខ្ញុំនឹងបន្តព័ត៌មាននៅព័ត៌មានថ្មីថ្មីដើម្បីជម្រាបជូនបងប្អូនបានជ្រាបបន្តបន្តទៀត គណៈនេះនៅក្នុងព័ត៌មាននេះក៏សូមបញ្ចប់ខុសគងក៏សូមអធិស្ឋៃជួបគ្នាជាមួយនឹងវីដេអូព័ត៌មានក្រោយៗបន្តទៀតសូមអរគុណ